ពើចម្រើនពើញាតិញោមជាពុទ្ធបរិស័ទឃើញដំណើរយ៉ាងស្រស់ស្រាក់ស្រស់ស្រាមនេះគឺញាតិញោមជាពុទ្ធបរិស័ទច្រើនឡាណាមកបំពេញបុណ្យបំពេញកុសលនេះកំពុងតែធ្វើដំណើរទៅស្រាក់ស្រស់ស្រាមនឹងគឺស្ថិតនៅក្នុងខេត្តមណ្ឌលគិរីខេត្តមណ្ឌលគិរីមកមកពេញកុសលផលបុណ្យមកច្រើនឡានដែរ6ឡាន7ឡានដែរហ្នឹងច្រើនណាស់ហើយដែលដឹកនាំដោយញោមឧបាសកហ៊ឿនញោមខ្លះក៏មកតាមបណ្ដាខេត្តញោមខ្លះក៏តាមបណ្ដារាជធានីភ្នំពេញអញ្ចឹងទៅច្រើនខេត្តច្រើនអីដែរញាតិញោមនឹងហើយមានទាំងប្រសងមានទាំងអីអញ្ចឹងទៅមកចូលរួមបំពេញបុណ្យបំពេញកុសលហើយក៏មកដើរកំសាន្តនៅក្នុងតំបន់ទេសចរផ្សេងផ្សេងដែរផងនឹងហើយច្រើនពេលដើរគ្នាច្រើនអញ្ចឹងសប្បាយមួយយ៉ាងដែរតាញាតិញោមណាហើយមិនទៅអីមានញោមញោមក្មេងក្មេងអីប្រមាណទេច្រើនតែញោមចាស់ចាស់ហ្នឹងហើយយុគហប់យុគហាអីខ្ទង់ខ្សែអីតិចដែរមើលទៅគាត់បានមកបំពេញបន់បំពេញកសលអញ្ចឹងទៅមើលឃើញទិដ្ឋភាពឃីវស្រងាត់មើលញាតិញោមទិដ្ឋភាពឃីវល្អនៅទឹកដីខេត្តមណ្ឌលគិរីមកវត្តហ្នឹងគាត់ក្នុងគោលបំណងមករកវត្តវត្តខ្សាត់ខ្សាត់ដែរញាតិញោមមើលទៅទឹកមុខរបស់ញាតិញោមសបាយរីករាយឃើញទេសភាពចឹងញោមខ្លះក៏ថតចឹងទៅយកតាមរូបភាពដ៏ស្រស់ស្អាតសម្បូរដោយព្រៃឈើញាតិញោមហ្នឹងហើយឡើងទៅឡើងលើភ្នំដែរជាយភ្នំនិយាយរួមទៅជាយភ្នំវត្តហ្នឹងណាណាដល់ដល់ក្នុងវត្តហ្នឹងយ៉ាងញាតិញោមបានចុះពីលើឡានណាចុះពីឡានណាយ៉ាងសន្សំសន្សំណាណាយ៉ាងសន្សំសន្សំមានអីបញ្ញាបញ្ញាដូចក្មេងណាញោមមានវ័យចាស់ណាស់ហើយមានតែសន្សំសន្សំហើយណាហើយចុះទៅនឹងក្នុងវត្តញោមសាលាឆាន់ហ្នឹងមើលកសត់មែនតែនដែរហ្នឹងហើយវត្តហ្នឹងឈ្មោះវត្តពូត្រំសំសុខសบายដែលស្ថិតនៅក្រុងសែនមនោរមខេត្តមណ្ឌលគិរីស្ថិតនៅក្នុងក្រុងសែនមនោរមនៅក្នុងក្រងដែរតែមើលទៅកសត់ណាញោមមើលជាភ្នំញោមអត់មាននៅលើភ្នំជាភ្នំទេនឹងច្រើនច្រើនមកនឹងបំពេញបុណ្យបំពេញបុណ្យផងមកទស្សនកិច្ចតាមតំបន់ទេសចរនៅក្នុងខេត្តមណ្ឌលគិរីផងនឹងបានទាំងបុណ្យបានទាំងកសលអញ្ចឹងទៅមានការសប្បាយរីករាយនៅក្នុងតំបន់ទេសចរផ្សេងផ្សេងនៅក្នុងស្រុកខ្មែរដែលស្ថិតនៅក្នុងខេត្តមណ្ឌលគិរីក្រោយពីបំពេញបុណ្យហ្នឹងហើយ
មានការទៅទស្សនានៅតំបន់ទេសចរទេសចរផ្សេងៗដែលមាននៅក្នុងខេត្តមណ្ឌលគិរីញាតិញោមបងប្អូនឃើញញោមនឹងវត្តញោមនឹងមិនមែនអីអាស្រមអីទេវត្តនឹងហើយវត្តហើយយើងដឹងស្រាប់ហើយពុទ្ធសាសនានឹងហើយរីចម្រើនបានតរតែមានវត្តនឹងហើយវត្តនឹងអាចបណ្ដុះបណ្ដាលនៅសីលធម៌សុជីវធម៌ការរស់នៅហើយបានសុខបានចម្រើននឹងមានសុភមង្គលនឹងព្រះពុទ្ធសាសនាបានអប់រំមនុស្សយើងឲ្យធ្វើល្អនឹងហើយបើនិយាយពីការងារព្រះសម្មាសម្ពុទ្ធបានរួនប្រសម្ដែងថាឲ្យព្យាយាមប្រឹងប្រែងតាមកម្លាំងដែលយើងមានកម្លាំងប្រាជ្ញាដែលយើងមានណាតាមសម្មាជីវោហ្នឹងហើយប្រព្រឹត្តតែអំពើសុចរិតអំពើល្អហ្នឹងឲ្យតែអំពើល្អទាំងឡាយញាតិញោមប្រឹងទៅព្យាយាមទៅព្យាយាមតាមលទ្ធភាពដែលយើងមានហ្នឹងហើយកុំខ្ជិលច្រអូសកាលណាខ្ជិលច្រអូសវាជាហេតុនាំឲ្យវិនាសព្រះសម្មាសម្ពុទ្ធបានត្រួនត្រាស់សម្ដែងអញ្ចឹងហ្នឹងអញ្ចឹងយើងបានមានពុទ្ធសាសនាបានលុះត្រាតែមានឧបាសកឧបាសិកាព្រះសង្ឃនៅភិក្ខុសាមណេរហ្នឹងជាអ្នកត្រើទ្រង់ស្ថិតនៅក្នុងសីលធម៌ល្អស្ថិតនៅក្នុងសុជីវធម៌ល្អការរស់នៅចេះស្រឡាញ់គ្នាចេះអព្យាស្រ័យឲ្យគ្នាហ្នឹងហើយដោយដំណើរបំពេញបុណ្យបំពេញកុសលហ្នឹងមានអីញាតិញោមឃើញហ្នឹងស្រស្រាក់ស្រស្អាតត្រេកអរការចែកម្លែកហ្នឹងហើយហ្នឹងមករត់ហ្នឹងហើយគាត់ដឹកនាំញាតិញោមនៅក្នុងការបំពេញបុណ្យកុសលណាវត្តខ្សត់ខ្សិនអញ្ចឹងប៉ុណ្ណឹងចាស់ញោមណាសូមអនុមោទនីបុណ្យ